ប្រជាពលរដ្ឋរស់នៅខេត្តប៉ៃលិនជាប់ព្រំដែនកម្ពុជាថៃបានរៀបរាប់ឲ្យដឹងដូចគ្នាថាការជីកកាយដីលក់បណ្ដាលឲ្យមានធូលីដីហុយចូលផ្ទះប្រជាពលរដ្ឋបង្កទៅជាបញ្ហាកើតជំងឺផ្ដាសាយនិងប៉ះពាល់ដល់សុខភាពផ្លូវដង្ហើមផងដែររហូតមកដល់ថ្ងៃទី29ខែសីហាឆ្នាំ2024នេះគេសង្កេតឃើញថាមានគ្រឿងចក្រនិងរថយន្តដឹកដីជាច្រើនគ្រឿងកំពុងជីកកកាយដីដឹកលក់យ៉ាងកក្រឹកកក្រែងនៅព្រំដែនកម្ពុជាថៃនឹងការពុះដីលក់បានក្រក្រើកសារជាថ្មីឡើងវិញក្រោយពេលស្ងប់ស្ងាត់អស់មួយរយៈពេលបើតាមប្រភពព័ត៌មានពីប្រជាពលរដ្ឋដែលរស់នៅជាប់ព្រំដែនកម្ពុជាថៃបានរៀបរាប់ឲ្យដឹងដូចគ្នាថាអស់រយៈពេលជាច្រើនខែថ្ងៃមកហើយដែលមានគ្រឿងចក្រនិងរថយន្តដឹកដីជាច្រើនគ្រឿងបានធ្វើសកម្មភាពជីកកកាយដីនៅត្រង់ចំណុចភូមិអូឈើក្រំឃុំស្ទឹងកាច់ស្រុកសាលាក្រៅខេត្តប៉ៃលិនដឹកលក់នៅតាមភូមិបន្តកន្ទុយគ្នាបណ្ដាលឲ្យធូលីដីហុយចូលផ្ទះប្រជាពលរដ្ឋបង្កទៅជាបញ្ហាជំងឺផ្លូវដង្ហើមកើតជំងឺផ្ដាសាយនិងប៉ះពាល់ដល់សុខភាពផ្លូវដង្ហើមផងដែរប្រភពបន្តទៀតថាដោយសង្កេតឃើញគ្រឿងចក្រនិងរថយន្តដឹកដីខ្លះអត់មានស្លាកលេខត្រឹមត្រូវគេសង្ស័យថាគ្រឿងចក្រទាំងនេះធ្វើការជីកកកាយដីដឹកដីលក់គ្មានច្បាប់ទម្លាប់ត្រឹមត្រូវនោះទេម្យ៉ាងវិញទៀតរហូតមកដល់ពេលនេះការពុះដីលោលក់ក៏ចាប់ផ្ដើមកក្រើកឡើងវិញមានការងាយស្រួលជាងកាលមុនដោយអ្នកពុះដីលោមុនមានការលំបាកខ្លាំងត្រូវបងពុនស្របតាមច្បាប់អស់ច្រើនតែគេសង្ស័យអ្នកចាប់ផ្ដើមពុះដីលោថ្មីៗនេះមានឥទ្ធិពលខ្លាំងទើបដំណើរការយ៉ាងរលូនពាក់ព័ន្ធនឹងបញ្ហានេះបរិសុទ្ធម្នាក់ដែលអះអាងថាជាម្ចាស់ដីលោយីហៅខុននារីប៉ៃលិនបានឲ្យដឹងថាពួកគាត់បានសុំច្បាប់ត្រឹមត្រូវដល់ថ្នាក់លើអស់ហើយដោយបងពុនស្របច្បាប់ចំណែកឯរថយន្តដែលកំពុងតែជីកកកាយដីនៅក្បែរដីលោរបស់ខ្លួននោះខាងលោកមិនដឹងនោះទេបើតាមមេការគ្រឿងចក្រម្នាក់ឈ្មោះម៉ៅបានអះអាងថាគ្រឿងចក្រនិងរថយន្តដឹកដីទាំងអស់មានច្បាប់អស់ហើយតែខាងលោកមិនអាចបង្ហាញជូនដល់អ្នកសារព័ត៌មានឲ្យពិនិត្យមើលបានទេចំណែកការសុំច្បាប់ជីកកកាយដីដឹកលក់ក៏សុំច្បាប់អស់ដែរមុននឹងចុះទៅជីកកកាយដីលក់បែបនេះបតាមប្រភពព័ត៌មានពីលោកសៀសុខុមអភិបាលស្រុកសាលាក្រៅបានឲ្យដឹងដែរថាគ្រឿងចក្រនិងរថយន្តទាំងអស់នោះមានសមច្បាប់អស់ហើយ Fafa 007ជាជំរើសវេទិកាកំសាន្តដែលល្អបំផុតសម្រាប់លោកអ្នក Fafa 007ធំជាងគេល្អផ្ដាច់គេ